តោះនៃគណៈកិត្តិមិត្រីក្នុងកម្មវិធីផ្សាយភាសាខ្មែរនៅស្ថានីយ៍វិទ្យុត្រូតខែតេនីញនេះនេះយកខ្ញុំសូមគោរពអញ្ជើញបងប្អូនជាជំរឿននិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដុតតទៅជាបឋមនៃកម្មវិធីគឺមេតិកាបរមីនគណៈកម្មតិកាប្រជាជនខេត្តប្រជុំការងារតាមកំណត់ខែកញ្ញាឆ្នាំ2021សហជីពតំបន់សេដ្ឋកិច្ចចាត់តាំងកម្មវិធីរីត្រីថ្ងៃពេញបរមីសម្រាប់កូម៉ា ប្រជាជន២00ចំណ័យកំណោយនៅสนามព្យាបាលជំងឺជូនដល់ប្រជាជនឃុំចាឡាអីឡឹងនេះសូមក្រាបអញ្ជើញបងប្អូនជ្រមចិត្តនិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដ ोत តទៅទស្សនិកជន៧ទីមេត្រី គណៈកម្មាធិការប្រជាជនខេត្តបានຈັດតាំងកិច្ចប្រជុំប្រចាំខែកញ្ញាដោយរូបភាពតាមប្រព័ន្ធអនឡាញដល់បណ្ដាមូលដ្ឋាននៅក្នុងភូមិសាសខេតលោកងួនថាញ់ងកប្រធានគណៈកម្មាធិការប្រជាជនខេត្តនិងបណ្ដាអនុប្រធានគណៈកម្មាធិការប្រជាជនខេត្តលោកវ៉ាក់ឌឹកចុងលោកជីងវ៉ាន់ថាំងនិងលោកត្រឹងវ៉ាន់ជិងរួមទស្សនិច្ចអធិបតីកិច្ចប្រជុំមាន11ក្រុមសាត្រូវបានដាក់ឡើងនិងពិគ្រោះយោបល់ក្នុងសម័យប្រជុំលើកនេះ ក្នុងនោះបੰដាតំណាងមន្ត្រីស្ថាប័នខេត្តថ្នាក់ដឹកនាំបੰដាមូលដ្ឋាននិងប្រ მო បដំពីក្រយោបលវេលតម្លៃអំពីស្ថានភាពអសានចជំងឺ Covid-19 ការអនុវត្តផែនការអភិវឌ្ឍចិត្តគិតសង្គមផែនការវិនិយោគទុនកសាងជាសារវន្តប៉ាសមានអនុវត្តចំណូលនិងចំណាយថវិការដ្ឋខែកញ្ញា នឹងភារកិច្ចស្នូលក្នុង3ខែចុងឆ្នាំ2021ផែនការវិនិយោគរដ្ឋរយៈកាលមធ្យមក្នុងដំណាក់កាលឆ្នាំ2021-2025តន្ទឹមនឹងនោះអយុបបណ្ដាលិខិតស្នើនៅវិស័យផ្សេងផ្សេងមួយចំនួននៅអង្គប្រជុំបណ្ដាមូលដ្ឋានបានប្រមូលដុំវិតាម្លៃលទ្ធផលស្ថានភាពបង្ការតប់ស្កាត់អា ස នជំនួយកូវីដ -19 លើសមារដីប្រជាឆាំងអាសនជំនួយដោយជាប្រជាឆាំងនឹងសិតត្រូវ បណ្ដាមូលដ្ឋានក្នុងខេត្តបានធ្វើលោការងារតាមទិសស្លោក4នៅនឹងកន្លែងនិងបណ្ដាកំណត់គមលិទ្ធសង្គមតាមសមារដីស្រាជោលេខ16រដ្ឋមកដល់ពេលនេះជាសារវ័នបានបងក្រាបអាសនជំន្ងឹកើតឡើងថ្មីក្នុងសហគមន៍និងត្រួតពិនិត្យបានស្ថានភាពអាសនជំន្ងឹតំបានបៃតងកាន់តែបានបើកទូលាយតំបានក្រហមបានបង្រួញទន្ទឹមនឹងនោះខេត្តនៅជំរិញខ្លាំងសន្ទុះដំណើរការຈັດវ៉ាក់សាំង បទទឹមនឹងនោះដែរបានផ្សព្វផ្សាយជាច្រើនដំណោះស្រាយជួយប្រ thăm ផលិតកសិកម្មជួយប្រជាកសិកររក្សាលំនឹងផលិតដោះស្រាយការលំបាកអំពីលោកផលិតផលព្រមទាំងអនុវត្តគោលនយោបាយជួយប្រ thăm បលកោនិងអ្នកប្រើប្រាស់បលកោជួបលំបាកដោយអសនជំន្ងឹបន្ថយប្រាក់អកេស្នីពញ្ញាពេលបងប្រាក់បងរត់ប្រព័ន្ធធនធានិការចនាឡើងវិញរយៈកាលទូទាត់បំណុលជួនអទេសទេជន តសនិកជនជាទីមិត្ត័យកន្លងមកគណៈដឹកនាំសហព័ន្ធផ្ក័ត្រាងទីក្រុងហូជីមិញបានអញ្ជើញមកបដាជួនបណ្ដាសំភារៈបរិក្ខារសុខាភិបាលបង្ការតប់ស្កាត់អាសនជំងឺកូវីដ19ឲ្យខេត្តតៃនិញតទៅក្រុមមានអនុប្រធានគណៈអចិន្ត្រៃយ៍គណៈកម្មាធិការប្រជាជនខេត្តលោកវ៉ាដឹកត្រុងរួមនឹងបណ្ដាវិស័យដែលមានពាក់ព័ន្ធមួយចំនួន ក្នុងលើកនេះសាហព័ន្ធភឿងចាំងបានផ្តល់ជូនខេតទេនិញចំនួន10គ្រឿងម៉ាស៊ីនចំនួន100ដកដង្ហើមនិងម៉ាស៊ីនបង្កោបង្កើតអុកស៊ីសែនកម្រិតកពោះចំនួន300គ្រឿងនិង500កំភ្លេសំលៀកបំពាក់កាពីនិង500ម៉ាសវិជ្ជសាប្រភេទ N95 នេះជាលើកទី3ហើយដែលសាហព័ន្ធភឿងចាំងផ្តល់ជូនបੰដាសំភារសុខាភិបាលបង្ការទប់ស្កាត់អាសនជំងឺ Covid-19 ជូនដល់ខេតទេនិញ សម្រាប់ថាវិការនៅដំណាក់ការបច្ចុប្បន្នគឺ24,390លៀនដងលោកវ៉ោឌឹកចុងអនុប្រធានគណៈអចិន្ត្រៃយ៍គណៈកម្មាធិការប្រជាជនខេត្តបានកាត់សម្កល់និងភញ្ញាសេចក្តីថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំសហព័ន្ធភឿងត្រាងអនុប្រធានគណៈអចិន្ត្រៃយ៍គណៈកម្មាធិការប្រជាជនខេត្តនៅភញ្ញាសេចក្តីសុខសុខទុក្ខដល់សាស្ត្រាមហាភិបបូកលិក នៃសហព័ន្ធព្រឿងតាំងដើមមូលជួនពោសហព័ន្ធជាបੰដាបੰដាស្ដារឡើងវិញសកម្មភាពលំនឹងដោយស្ថិរភាពមួយថ្ងៃមួយថ្ងៃកាន់តែអភិវឌ្ឍទស្សនកិច្ចជុនចទីមេត្រីកន្លងមកនៅគណៈកម្មាធិការប្រជាជនឃុំຝឹកដង សហជីពដំបានសេដ្ឋកិច្ចខេត្តតេនីងបានຈັດតាំងកម្មវិធីរាត្រីពេញបរមីជួនអនុញ្ញាតចំនួន110ចំណែកឲ្យកូមារាកូមារីជាកូនបលកោដែលមានស្ថានភាពពិបាកកំពុងបំពេញភារកិច្ចកាងារនៅតំបន់ឧស្សាហកម្ម្វឹកដងនៅក្នុងកម្មវិធីលោកស្រីងឿងធីគីមលៀងប្រធានសហជីពដំបានសេដ្ឋកិច្ចខេត្តបានអបអរសាទរដល់កូមាដែលបានទទួលអនុញ្ញាត ដោយសង្ឃឹមថាបងប្អូនមានភាពកក់ក្តៅនិងរីករាយនៅរដូវបនសែនប្រខែជាមួយនឹងគ្រួសារកាលណះពេលដែលនៅធានាបង្ការតប់ស្កាត់អាសនជំងឺកូវីដ -19 សហជីពតាមបានសេដ្ឋកិច្ចបានផ្តល់ជំនួយបនសែនប្រខែចំនួន110ចំណែករួមមាននំស្ករគ្រាប់ចង្គៀងគោមដល់កូម៉ាអំណោយនីមួយៗមានតម្លៃ120ពាន់ដងនេះឱកាសបនសែនប្រខែឆ្នាំ2021នេះសហជីពតាមបានសេដ្ឋកិច្ច នឹងផ្ដល់ជូនអំណោយជាង1100ចំណិតដល់កូម៉ានៅក្នុងភូមិសះខេតសារពធាវីការគឺ130លៀនដងកណ្ដាង목ថ្មីថ្មីនេះសមាគមយេតឺមឺតស្រុកចូវថាញ់បានរៀបចំកម្មវិធីរីករាយបនសែនប្រខែសម្រាប់កូម៉ានៅតំបន់រកចតតល័យស័កតំបន់បាត់កតបសារពអំណោយគឺ57ចំណិតរួមមាននំសកាក្របនិងចង្គៀងគុំ ត្រូវបានផ្ដាល់ជូនកូម៉ានៅតំបន់ដាក់ចតល័យស័កតំបន់បាត់កតបក្រៅពីអំណោយផ្ដាល់ជូនដល់បងប្អូនកូម៉ាបងៗក្នុងសមាសពំពេកកាពីក៏បានរៀបចំសកម្មភាពសប្បាយរីករាយដែលមានអតន័យដើម្បីជួយកូម៉ាមានពិធីសែនប្រខែប្រកបដោយមានអតន័យនិងសុភមង្គលទស្សនកិច្ចទៅទីមិត្តិយកន្លងមកថ្មីថ្មីនេះក្រុមគ្រូពេទ្យស្ម័គ្រចិត្តខេតតេនិងនិងសាលាមធ្យមសិក្សាសក្ការៈវិបាលតេនិង នឹងសាលាករុគោសលទេនិញនឹងសាលាឧត្តមសិក្សាវិជាជីវៈកែតនិញបានចាត់តាំងសកម្មភាពថ្ងៃអាទិត្យបាយតងនៅក្នុងភូមិសាសខុំចាឡានៅមកចាំមណ្ឌលវប្បធម៌កៃឡានឹងអបរំសហគមន៍ឃុំចាឡាមានប្រយោជន៍ចំនួន100អ្នកគឺជាគ្រូសាកូនីបាយគ្រូសាក្រៃក្រោដែលមានឋានៈលំដាប់ប្រជាបរតដែលបានអញ្ជើញមកនឹងត្រូវបានក្រុមគ្រូប៉ែសម្ពន្ធយុវជនណែនាំបំពេញបានវិជ្ជាស័កបញ្ជា នឹងបន្តពីនោះត្រូវបានក្រុមគ្រូពេទ្យផ្ដល់ថ្នាំទៅតាមស្ថានភាពសុខភាពដែលប្រជាពលរដ្ឋបំពេញបានវិចិត្របញ្ជាជាមួយនឹងជំងឺទូទៅមួយចំនួនដូចជាជឺសញ្ញាក់ជឺក្បាលលឺឈាមនិងទទួលបានអំណោយមួយចំណែកនៅភូមិឡាងខុមចាឡាគឺជាកន្លែងដែលបណ្ដាគ្រូសាស្ត្រកំពុងដាក់ចាត់តល័យស័កក្រុមក៏បានផ្ដល់ជូនអំណោយមួយចំណែករួមមានទាំងថ្នាំពេទ្យនិងផលិតផលកសិកម្ម ដល់ប្រជាជនដែលក compung នៅតំបន់ដាក់ច័ន្ទល័យស័កក្នុងសកម្មភាពលើកនេះក្រមកបាលផ្ដោតជួនអំណោយនឹងឆ្នាំពេទសរុបចំនួនគឺ200ចំណែកដែលមានតម្លៃសរុបគឺ65លានដងដោយក្រមគ្រូពេទសមាគមចិត្តខេតតេនិញនិងស ম্প នយុវជនសាលាមធ្យមសិក្សាសុខាភិបាលខេតតេនិញស ম্প នយុវជនសាលាកោរុគសោលតេនិញនិងស ম্প នយុវជនសាលាឧត្តមសិក្សាវិជាជីវៈខេតតេនិញជំនួយដល់មូលដ្ឋានទស្សនកិច្ចជនចទីមិត្តរី ប្រជាមុកក្នុងស្ថានភាពអា ස នជំងឺកូវីដ19ស្ដែងឡើងក្នុងប្រែប្រួរយ៉ាងស្មុកស្មាញបងប្អូនជនរួមជាតិខ្មែរនៅភូមិហេភឿខនွာឋានស្រុកចោថាញ់បានរួមដៃជាមួយនឹងរដ្ឋអំណាចមូលដ្ឋានអនុវត្តបណ្ដាវិធានការបង្ការតប់ស្កាត់ជំងឺដើម្បីការការពារខ្លួនគ្រួសារនិងសហគមន៍ចុងក្រោយនៅក្នុងកំពិធីនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជនរួមជាតិនិងប្រិមិត្តរួមតាមដានបັດកយកការបងប្អូនជនជាតិខ្មែររួមកម្លាំងបង្ការតប់ស្កាត់ជំងឺមានដូច តទៅជាភូមិដែលមានចំនួនកកកបងប្អូនចិនជីតខ្មែររត់នៅជាមួយនឹងចិត្ត120គ្រួសារនិងជាង440សមាជិកអាសនជំនឿផ្ទុះឡើងលើកទី4នេះភូមិហេភឹកគឺជាភូមិមួយក្នុងចំណោមបੰដាតំបានដែលកើតឡើងជាចិនអ្នកជំនឿអេបស៊ុនរីឯបច្ចុប្បន្ននេះភូមិហេភឹកបានកំណត់ថាជាតំបានបាយតង់សុវត្ថិភាព ទទួលបានលទ្ធផលដោយបានរៀបរាប់ខាងលើគឺជាការខិតខំក្នុងការបង្ការតប់ស្កាត់ជំងឺត្រូវបានរដ្ឋអំណាចមូលដ្ឋានខុមវ៉ាឋ័នអនុវត្តដោយមឿងម៉ាត់ឆ្លងតាមរយៈបង្កើតក្រុមស្រាវជ្រាវโรคប្រភពក្រុមសហគមន៍កូវីដ19បានចលនាត្រួតពិនិត្យសហគមន៍យកកម្មាភិបាលខុមភូមិបុគ្គលិកសុខាភិបាលខុមធ្វើជាកំពុងស្នូល មន្ត្រំតែចុះទៅដល់រលគ្រួប្រសារ៉ចរ៉កធីមតាំងសហការតបភ្ជាប់ជាមួយនឹងប្រព័ន្ធផ្សាយសំលេងតាមខុំដំណាក់จักផ្សាយតាមភូមិនិងផ្សព្វផ្សាយតាមពោងដៃចល័តក្របចរងហកព្រមទាំងដោយការខិតខំអស់ពីកម្លាំងកាយចិត្តរបស់កម្មាភិបាលគ្រប់លំដាប់ថ្នាក់អីឡូវនេះជាទូទៅបងប្អូនបានប្រតិបត្តិមឿងមាត់ អ្វីត្បិតតែជួបជាចរនកាលលម្បាក់ប៉ុន្តែបងប្អូនបញ្ញារួមកម្លាំងបង្ការទប់ស្កាត់អាសនជំងឺជាមួយនឹងមូលដ្ឋានដើម្បីឆាប់បានវល់ត្រឡប់មកជីវភាពដូចធម្មតាវិញហើយប à កូនក៏ក៏បងប្អូនប្រតិបត្តិអរប្រកាសវិដែតរត់បានដកចេញដូចជាស្រាចតលេខ16ផ្សព្វផ្សាយបណ្ដាវិធានការ5ប្រការពេកមករមងប់មេរោគកុំលៀតមុនប្រមុកដំណចរន្តមនុស្ស នឹងរេការសុខាភិបាលក៏ជួបជាច្រើនការលម្បាក់ពីព្រោះធម្មតាទៅធ្វើការមានប្រាក់អីលើនេះតិចទៅចਿੰក្រៅនិងបន្តាពូពីឆ្លងកាត់ការលម្បាក់តាមបីរយៈការខាងមុខនេះនឹងអាចលំនឹងឡើងវិញជារាភិបធម្មតាដូចមុនតាមបីតទៅបានការផ្លាស់ប្ដូរយ៉ាងសកម្មនេះក្រៅពីបੰដាកងកម្លាំងស្នូល គឺមានការជួបផ្សព្វផ្សាយរបស់បੰដាចាស់ភូមិអ្នកមានកិត្តិយសនុភិបក្នុងបងប្អូនចិនជាតិបានពង្រីកតួនាទីយ៉ាងធំថ្ងៃត្បិតតែមានអាយុ70ឆ្នាំហើយប៉ុន្តែចាស់ភូមិអ៊ុំមៀកជាអ្នកច িকা សហការជាមួយនឹងមូលដ្ឋានផ្សព្វផ្សាយជូនបងប្អូនក្នុងភូមិបੰដាបរមីនកំណត់អំពីបង្ការទប់ស្កាត់អាសនជំងឺ Covid-19 ដោយគ្រァឆ្នាំរយៈការនេះគឺជាដំណាក់កាលប្រព្រឹត្តឡើងបានស្ដែនដូនតាពិធីបន់ប្រពៃណីធំបំផុតក្នុងឆ្នាំរបស់បងប្អូនជនជាតិខ្មែរក៏បន្តតែឆ្នាំនេះបងប្អូនក្រន្តតែចតតាំងនៅផ្ទះផ្អាកបណ្ដាក្តីរីក្រេយដើម្បីបំ ضم កម្លាំងសម្រេចគោដៅបងការតបស្កាត់ជំងឺ គឺធាណេតំបន់បាយតងកន្លែងកំពុងរក់នៅថ្ងៃចូលឆ្នាំរបស់ផៃចូលឆ្នាំឬបនសែនប៊ុនតាពួកគេជានប្រារព្ធពិធីជំនាញតម្លោះពីដើមខ្ញុំយល់ឃើញថាបែបនេះมันបានទេពីប្រព័ន្ធក្រុមក្រានរបស់ពេកมันបានបងប្អូននៅក្នុងភូមិនេះប្រសិនបើមានការបង្កកាវិបាករបស់នឹងរបស់មូលដ្ឋានទទួលប្រតិបត្តិការមានអ្វីនោះទេមានការអឯកភាពរបស់ក្រុមយុវជន ពីព្រោះពួកកត់ដឹងថាប្រ მო ពឌុំដូចនេះមិនល្អគណៈដឹកនាំបង្ការតពស្កាត់អសនជំងឺឃុំមកចាស់ការផ្សព្វផ្សាយជូនបងប្អូនបន្តអនុវត្តបណ្ដាវិធីសាស្ត្របង្ការតពស្កាត់ជំងឺក៏ដូចជាយកចិត្តទុកដាក់ជាងនេះទៅទៀតការងារស្និទ្ធិច័យសង្គ្រោះសង្គម ច្បាប់សំំនឹងការជួបប្រដ្ឋមប្រជាជនដែលជួបលំាកតាមស្រាចរលេខ68របស់រដ្ឋាភិបាលឃុំវ៉ាឋានបានចលនាបណ្ដាសពប្រជាជនជួបប្រដ្ឋមឲ្យបណ្ដាគ្រួសារក្រីក្រៗនិងជាក្របងប្អូនជនជាតិខ្មែរដែលមានស្ថានភាពលំាកគិតមកដល់ពេលនេះឃុំវ៉ាឋានចលនាបានចិត្ត2000ចំណែកអំណោយនិងជាងបួនទនបន្លែកគ្រប់ប្រភេទ ស <Sess> ម្រាប់ទឹកប្រាក់គឺជាង500លានដងសារអោយឃើញថាក្រៅពីបណ្ដាកងកម្លាំងជួមមុខបង្ការតប់ស្កាត់ជំងឺលើភូមិមួយសាខឃុំវ៉ាថាញ់នៅមានការរួមកម្លាំងរបស់បងប្អូនជនជាតិខ្មែរទាំងពីការពង្រីកទូនាទីរបស់អ្នកមានកិត្តិយសនុភិបចាស់ភូមិក្នុងការផ្សព្វផ្សាយដល់បណ្ដាកាខិតខំប្រឹងប្រែងរបស់បងប្អូនបានរួមគ្នាអនុវត្តបណ្ដាវិធីនាកាបង្ការតប់ស្កាត់អាសនជំងឺកូវីដ -19 សិស្សនិកជនជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយវិទ្យុទូរទស្សន៍ខេត្តនិញនេះពេលនេះសបមិនចាប់តែប៉ុណេះសូមថ្លែងអំណរគុណទូរតស្សនិកជននិងប្រិយមិត្តដែលបានយកចិត្តតាមដាននៅកម្មវិធីនេះសម្រាប់អ្នកខ្ញុំនិងអ្នករៀបរៀងនៅកម្មវិធីនេះពេលនេះសូមលំអរកាយលាដោយមេត្រីនិងសូមសន្យាជួបវិញនៅក្នុងកម្មវិធីលើកក្រោយទៀត